នេះគឺទិដ្ឋភាពព្រៃសង្កសាគមរុខវណ្ណខេត្តម្ដងមានជ័យទស្សនាទាំងអស់គ្នាស្មាតភាពបរិហត្រនអរញញោមបានស្គាល់ពីទិដ្ឋភាពព្រៃថតពីលើខ្លះខ្លះអូនេះគឺថតពីលើទៅលើព្រៃអូนี่คือเปรย์เล็กตึกเปรย์เล็กตึกในขนมสังสารคมรุขวันនេះគឺព្រៃព្រៃនៅក្នុងសង្កសាគមរុខវណ្ណខេត្តឧត្តរមានជ័យញាតិញោមបងប្អូនបាទទិដ្ឋភាពព្រៃព្រៃរបស់ព្រះអង្គគឺមកចំហៀងនោះគឺលិចទឹកអូចង់ទស្សនាក៏ថតពីលើទិដ្ឋភាពព្រៃលិចទឹកនៅក្នុងសង្កសាគមរុខវណ្ណពីមើលពីលើទៅគឺខ្ញុំឃើញវីដេអូឃ្លីបអាត្មាតបង្ហោះថ្ងៃមុនគឺបង្ហោះគេហៅនៅក្នុងរូងដែក
អាតោដងចិត្តហ្នឹងគឺណាគឺជាព្រៃលិចទឹកដល់ហ្នឹងបងគឺថតពីចំណុចកណ្ដាលទៅចំកណ្ដាលព្រៃទៅសបុត្រីណាកន្លែងហ្នឹងក៏សបុត្រីមែនតើអរគុណអ្នកញោមទាំងអស់គ្នាទស្សនាវីដេអូឃ្លីបថាពីអរគុណមែនតើនេះគឺទស្សនវិជ្ជាថតពីលើព្រៃសង្ឃសហគមន៍រុក្ខវ័នមកពីអត់មានចិត្តទេអីថតអីនេះទេមើលខាងក្រោមខាងក្រោមគឺជាបរតកំពុងតែបងសំណាញ់ដាក់ម៉ោងដាក់យើងទៅដាក់ក្រមនេះគឺជាអូទឹករុញដល់នឹងដែរបងអរគុណញោមទាំងអស់គ្នាទស្សនាវីដេអូឃ្លីបនេះទស្សនភាពនៅក្នុងព្រៃសង្ឃសហគមន៍រុក្ខវ័ននេះគឺផ្លូវទៅកាន់កន្លែងហ្នឹងបងគិតជាសរសើរមែនតើវ៉ាទេសភាពនៅឃ្លាថ្មថតត្រូនអូហោះត្រូនតាមផ្លូវផ្លូវចូលទៅកាន់ព្រៃខាងក្នុងហ្នឹងគឺផ្លូវហ្នឹងផងចូលច្រកផ្សេងបងត្រូវទីតាំងកដាលដូចគ្នាទេសភាពស្រស់បំព្រងនៅកន្លែងហ្នឹងគឺអត់មានថង់ផ្លាស្ទិកមានអីទេដោយសារទៅគឺដិតចូលឬទុកយ៉ាងស្អាតបងថតពីលើសុខសប្បាយទាំងអស់គ្នាញោមរួមគ្នាធ្វើអំពើល្អខ្មែរជួយខ្មែរខ្មែរស្រឡាញ់ខ្មែរបង
ហោះត្រនថ្មភិបភីមហោះពេលខ្លះគឺបុកដើមឈើយ៉ាងទៅទោះជើងហោះតាមចឹងចឹងគឺពិបាកបន្តិចសុខសប្បាយញោមទាំងអស់គ្នាហេផ្លូវទៅមួយទៀតសុខសប្បាយទាំងអស់គ្នាញោមទស្សនានៅវីដេអូឃ្លីបបន្តទៀតមកភាពថតប្រូនត្រាំពោប្រេសិនអរគុណ